ថ្ងៃនេះមក unboxing បាទ motor កាត់ដែកមួយយើងជាងសំដងអត់មានអី unboxing អត់មាន17 Pro Max អីមក unboxing ឲ្យគេទេយើងមានតែគ្រឿងសំណងហ្នឹងហើយសម្រាប់យើងជាងសំណងអញ្ចឹងថ្ងៃនេះយើងមកធ្វើការ unboxing motor មួយនេះយើងមកចាស់លុយ100ដុល្លារជាង unboxing motor កាត់ដែកអាធំមួយបាទហើយយើងកំប្លែងតិចកំង motor ពីដប៉ូធំនៅពេលដប៉ូយកមកឲ្យបាទគឺនាំគ្នាកំប្លែងមិនសោចពេញនឹងគ្រប់គ្នាហើយដល់ពេលហើយបានប្រើកូនចៅទៅយកម្ដងទៀតបាទអានេះជាអីដែលយើងចង់បានតែដប៉ូគាត់លេងកំប្លែងមកយើងឲ្យដឹក motor កាត់អាធំមកដាក់អាទូចមកហើយខ្ញុំតែងតែទុកចិត្តលើ brand របស់ Total បាទហើយភាគច្រើនខ្ញុំប្រើមិនថា motor ទូច motor ធំនិយាយថាអត់តែប៉ុស្សាប៉ុស្សាខ្ញុំអត់ទាន់ប្រើប៉ុស្សាខ្ញុំប្រើដូចជាគូរូលតែបើ motor កាត់ភាគច្រើនរបស់ខ្ញុំ10ទាំង motor បាញ់វិស motor កាត់ដៃទូច motor ធំខ្ញុំប្រើ Total ព្រោះយើងប្រើយូរដឹងថាវាធន់ហើយយើងទុកចិត្តនិយាយទៅនិយាយម៉ាត់ទុកចិត្តហើយ motor នេះតម្លៃដូចជា100ជាងតែយើងទិញមួយដឹងមួយហើយមុននឹងយើងសម្រេចចិត្តទិញដោយសារការងារយើងចូលច្រើនហើយណាមួយឥឡូវហ្នឹងកូនចៅយើងក៏ច្រើនយើងសម្រេចចិត្តថាទិញវាហើយយើងនឹងចាប់ផ្ដើមធ្វើដំបូលខ្លួនឯងព្រោះយើងមានជាងច្រើនហើយពេលតនេតនេយើងធ្វើទៅហើយនេះរៀងគេបាទជះរៀងមកគឺអែមមែនតើបាទខ្ចីញញហើយខ្ញុំសាកកាត់សាកអីមើលដែរគឺអែមមើលទៅតម្លៃខ្ពស់របស់គេមែនតែខ្ញុំជឿជាក់ថាវាធន់មិនមែនថាវាថ្មីហើយយើងនិយាយសារតែជាក់ស្ដែងយើងធ្លាប់ឆ្លងកាត់ហើយយើងដឹងពីក្រុមហ៊ុនវាយើងដឹងសំបីតែរបស់គេ30 40រៀលក៏យើងប្រើទៅល្អជាងរបស់ដែលយើងទិញផ្សេងផ្សេងទៀតហើយម៉ូទ័រខ្ញុំធ្លាប់ទិញហើយ4 10 20ម៉ឺនគឺទិញច្រើនហើយតែវាអត់មានគុណភាពល្អវា3 4ខែវាតែងតែខូចហើយបើអានេះខ្ញុំប្រើយើងច្រើនយើងទិញអស់100ជាងមែនតែយើងប្រើអាចប្រើបានរាប់ឆ្នាំហើយ motor នេះយើងទិញមកប្រើដោយសារដំបូលយើងមាន3 4កន្លែងដូចផ្ទះ2ហើយបន្ទប់ជួលមាន2កន្លែងទៀតអញ្ចឹងយើងសម្រេចចិត្តថាត្រូវធ្វើហើយយើងត្រូវធ្វើខ្លួនឯងអញ្ចឹងយើងអាច share លុយបានខ្លះសម្រាប់ជាងម៉ៅការទូទៅខ្ញុំក៏មានបទពិសោធន៍ចង់ចែកម្លែកខ្លះបើសិនជាបងប្អូនអាចថាតនេឬមួយក៏អត់តនេទេអាហ្នឹងឲ្យគេធ្វើទៅបើសិនជាតនេយើងអាចឆ្លៀតធ្វើខ្លួនឯងបានក៏ឆ្លៀតទៅព្រោះអីយើង share លុយបានច្រើនមែនទែនព្រោះដបូលមកដបូលមកដបូលកម្រង10បន្ទប់អីយើងចាយមិនក្រោម3លានទៅ4លានទេសម្រាប់ឲ្យជាងដែកអញ្ចឹងបើសិនជាយើងរវល់ញ៉េយើងចែកការងារធ្វើចុះយើងអត់អីទេយើងចែកការងារគ្នាធ្វើទៅតែបើសិនជាថាអឺយើងមានកូនចៅច្រើនយើងតនេមានពេល។